ាំងពីរតម្លៃត្មងសម្រាប់បងប្អូនមកនៅក្នុងពេកទាំងពីរគឺ live ក្នុងពេលតែមួយសម្រាប់បងប្អូនដែលចង់បានតម្លៃពិសេសអឺខៃបានវីដេអូបើទូទួលបងតិចបើទូទួលតែលេបាននឹងមានតម្លៃពិសេសជូនជាពិសេសគឺមានកាដូថែមជូនសម្រាប់បងប្អូនមកអញ្ជើញជឿនៅហាងខ្ញុំបាទបាទថ្ងៃនេះគឺមានគ្រប់សេរីគ្រប់ model បាទមានទាំង Samsung មានទាំង iPhone បាទហើយបាទជួបជាមួយនឹងខ្ញុំបាទផ្ទាល់បាទមិនទេស្មាតហ្វូនបាទថ្ងៃនេះ live ទាំងពីរសេរីតែម្ដងបាទសម្រាប់បងប្អូនដែលអញ្ជើញបាទនៅតាមបណ្ដាខេត្តអាច comment បានបាទខ្ញុំបាទនឹងមានតម្លៃ special ជូនជាពិសេសគឺមានកាដូអនុស្សាវរីយ៍សម្រាប់បងប្អូនមកអញ្ជើញជាទូរស័ព្ទនៅហាងខ្ញុំបាទបាទថ្ងៃនេះខ្ញុំមានច្រើនមែនទែនបាទមានទាំងជីសិចមានទាំងបាទមានទាំងជីសិចមានទាំង iPad បាទគ្រប់សេរីសម្រាប់ iPad Air 2បាទ Air 2គឺមានច្រើនដល់តែ100ជាងគ្រឿងបាទចំពោះជីសិចក៏មានស្តុកចូលដល់តែ2-300គ្រឿងទៀតដែរចឹងសម្រាប់បងប្អូនដែលចង់បានតម្លៃអាច comment នៅក្នុងនេះបានបាទមើលសាកសួរ comment មកបាទសម្រាប់ចូលបាទតា hello អូមកមកឈប់ក្រុមខ្ញុំមកណាតើបាទអញ្ចឹងនៅអត់នេះបាត់តែឯងស្គាល់គាត់ហ្នឹងបាទអញ្ចឹងអាច comment បានមានតែការទូរស័ព្ទអីឡាញរៀបចំឲ្យគាត់គាត់ចង់បានអីមកនិយាយបាទយកឲ្យគាត់ហ្នឹងបាទសួស្តីបងអូជីសិចមានបងជីសិច$110បងប្រុសបាទជីសិចមាន$110បងអាច comment បានមើលសាក comment ថានេះមួយមើលមានណាសួរអូ comment ចូលដែរបាទមកជីសិច$110អឺថាយកជីសិចឡើងយកជីសិចរត់ស្ពៀតតិចបាទនេះគឺ Note 8បាទ Note 8នេះឲ្យថងយកស្អាតឲ្យគេមើលបាទ Note 8តម្លៃល្អបាទតម្លៃត្រឹមតែបាទ310និង330ដុល្លារទេចំពោះជីសិច110ដុល្លារនិង120ដុល្លារតែថ្ងៃនេះជួយសេរីតម្លៃជូនបាននេះគឺ Note 8បាទ Note 8ផ្ដល់ត្រឹមតែ310ដុល្លារទេបងប្អូនបាទ Note 8មានតម្លៃ special ជូនសម្រាប់បងប្អូនថ្ងៃនេះក៏មានប្រភេទដាក់ LG G6 ដែរបាទ LG G6 ក៏មានតម្លៃ special ដែរបងប្អូនបាទនេះគឺ LG G6 ហើយនៅតែខ្ញុំបាទលក់ជូនត្រឹមតែបាទ110ដុល្លារទេបាទស៊ីមួយរបស់កូរ៉េបងចំពោះ Note 8 310បាទ330ដុល្លារបាទគឺមានតម្លៃ special សឹងតែគ្រប់សេរីគ្រប់ model ថាបាទអញ្ចឹងគឺអាច comment បាន Note 9មានបង Note 9ផ្ដល់ជូនបង Note 9ផ្ដល់តែ470ទេបងបាទ Note 8 SIM 2ដូចគ្នា310 330បាទនេះគឺ G6 បាទ G6 RAM 464G Note 8បាទ RAM 6 128G បាទនៅដៃគាត់កាន់នេះគឺ F8 បាទ F8 អូនលឿនអីមិនខ្វល់រឿងខំទេបោះចោលទៅត្រូវបានទៀតទេ F9 ផ្លាស់អាមេរិកបង370បង370បាទសួស្តីបងខាងនោះអាច comment បានបងនេះគឺ G6 នៅដៃខ្ញុំបាទនេះគឺ Note 8បាទ Note 8 310 330ដៃគាត់កាន់នេះគឺ F8 បាទ F8 RAM 6G RAM 4 Memory 64G របស់កូរ៉េបាទផ្ដល់ជូនត្រឹមតែបាទ220ដុល្លារទេបងប្រុសបងអាច comment នៅមើលនៅ page ខ្ញុំតិចមើលខ្ញុំចង់ដឹងមាន comment អត់បាទ Nova 3E មានបង Nova 3E 165 XS អត់មានទេបង XS មានតែ XS Max បាទ XS Max 130ដុល្លារបាទសូមមើល comment បន្តិច P9 Plus Note 9ប្រអប់មានបង630
អឡាញឲ្យយកនូន9ប្រអប់តិចអានឹងក្លុកបោះបងនូន8មិញប្រាប់បងឲ្យ600ជាងបាទនូន8 310 330អានូន9 630សំទោសណាបាទសម្រាប់ថ្ងៃនេះកុំភ្លេចជួយ share និង like វីដេអូម្នាក់មួយសម្រាប់បងប្អូនបាទនេះគឺនូន8និង G6 មួយ2នេះគឺចូល stock ច្រើនមែនតែម្ដងបាទចំពោះនូន8និង G6 នេះបាទចូល stock ច្រើនណាបងប្អូនសម្រាប់ថ្ងៃនេះអាចអញ្ជើញមកជាវដល់កន្លែងនឹងមានកាដូថែមជូនបាទគឺ power bank ជូនមួយណូ9 BN អឺម៉ែនេះបងអានឹងបោះកូរ៉េបងបាទបោះអឺបោះកូរ៉េណូ9 47និងណូ8នេះអឺ310និង330បាទ M8 Plus គាត់កាន់ដណ្ដៃនឹងគឺ200ជាងមក220ដុល្លារបាទអរគុណច្រើន Sex F Plus បាទ Sex F Plus តម្លៃល្អជូនបង210បាទនេះគឺ Note 9គាត់ចូលខ្ញុំនេះគឺ Note 9ហើយគាត់កាន់នៅដៃនេះគឺ F8 បាទ F8 220ដុល្លារ Sex F Plus លក់ជូនបងតម្លៃពិសេសមកត្រឹមតែដូចជា Sex F Plus បាទ210ដុល្លារទេបាទ210ដុល្លារនេះគឺ Note 9 RAM 8GB 128GB ចាញ់យក M8 Plus នេះបាទយកដាក់លើហ្នឹងក៏បានគឺ Sex គឺស្រួលរហូតតែយកមកបាទនេះគឺប្រភេទគេហៅថា Note 9 M8 Plus មានមក250 260ដុល្លារបាទ250 260ដុល្លារសម្រាប់ថ្ងៃនេះគឺមានតម្លៃពិសេសជូនបើខៃបើទូទូបាទពេកមកខឹងខមមិនចឹងមកបងអាចឆ្លើយខមមិនដល់មានអ្នកខមមិនទៅគឺក៏មានចូលទៅជប់ចាំតិចសូមទូបងអូនខ្ញុំមកចាប់អីកន្លែងនេះទៀតបាទចឹងតែមិនបងប្អូននៅខាងម៉ៃតិចកុំព្យូទ័រជួយខមមិនតិចមើល Note 8 Galaxy Note 8មាន HS Max SIM 2អត់មានទេមាន SIM 1ទេបងបាទនេះគឺ F8 បាទ F8 នេះផ្ដល់ជូនគាត់តម្លៃពិសេសបាទ F8 នេះគឺ250 260 S10 អត់មានទេមាន S10 Plus 770បង M8 Plus 64មាន M8 Plus 64លក់ជូនបងតម្លៃបាទត្រឹមតែបាទ250 260 Note 8ក្រុមហ៊ុនអត់មានទេមានតែកូរ៉េបងមានតែកូរ៉េបាទមានតែកូរ៉េទេ Note 9មានបង Note 9 470ដុល្លារបាទបោះកូរ៉េនិងបោះអាមេរិកអរគុណច្រើន F8 Plus បាទ250 260 S10 មាន S10 Plus ប្រអប់បាទ S10 Plus ប្រអប់តម្លៃល្អ780ទេអត់តមានទេបង512 V10 65ដុល្លារបាទ V10 65ដុល្លារបាទជួយសែម្នាក់មួយមកនឹងមានតម្លៃពិសេសជូនសម្រាប់បងប្អូនអញ្ជើញមកជាវបាទខ្ញុំចូលនិយាយបន្តិចដែរបាទថ្ងៃនេះមានសេវាបងជំនួយជាមួយហាងនឹង LG G6 មានតម្លៃតា V10 មានតា75ដុល្លារទេអ្នកមានធ្វើខមមិនចាំពេកហ្នឹងឥឡូវមើលទៅធ្លាក់ដល់អត់មានអ្នកជួយខមមិនហើយជួយនេះសោះត្រូវការ SIM 2មិនមែន Honor អត់មានទេបងសម្លាញ់បាទមួយទៀតគឺប្រភេទបងចង់បានប្រភេទ Samsung ក៏មានដែរមាន SIM 2SIM 2អាចធ្វើបានបងដូច Note 8 Note 9អាចធ្វើបាននេះគាត់យក Note 9សាំមិញបាទនេះបងនេះបងឲ្យគាត់តេសឲ្យគាត់តេសបាទអស់អបអបវិញណាយកអបឲ្យគាត់មើលចឹងបាទបាទនៅហាងបងអូននៅម្ដុំផ្សារទំនើប City Mall អាងទៅ Olympic Start បងក្នុងផ្សារ City Mall តែម្ដង
បាទអាចជើញមកមើលផ្ទាល់បានសម្រាប់បងប្អូនគាត់អញ្ជើញជាវអាចតំណាក់តំណងហាងខ្ញុំមកខ្ញុំហាងខ្ញុំមកបាទនៅក្នុងផ្សារនឹងមានតម្លៃ special special ជូនសម្រាប់បងប្អូនបាទចូលចិត្តសារចូលចិត្តចូលចិត្ត line និងសារ page បាទហាងខ្ញុំបាទសម្រាប់បងគាត់អាចអញ្ជើញមកមើលនៅក្នុងផ្សារទំនើប City Mall បានបើសិនជាបងត្រូវការប្រភេទទូរស័ព្ទប្រភេទ Samsung និង LG Huawei កូរ៉េបាទថ្ងៃនេះត្រជាក់ជុំល្អបាទសម្រាប់បងប្អូនអញ្ជើញជាវនេះគឺ S8 គាត់កាន់នៅម្ដាយបាទ220ដុល្លារ S5S45 បង S5S ដូចអត់មានទេបងអើយបាក់អត់តិចបាទយើងពិបាកអត់តិចបងអរគុណច្រើនសម្រាប់បងប្អូនគាត់អញ្ជើញជាថ្ងៃនេះដូចជាមិនសូវជាឡើងវីយូក៏ប៉ុន្តែបងប្អូនគាត់អញ្ជើញមកជាវច្រើននៅហាងម៉ាញ់អតិស្មាតហ្វូនក៏អរគុណសម្រាប់បងប្អូនបានអញ្ជើញជាវទូរស័ព្ទនៅហាងខ្ញុំបានផងដែរបាទសម្រាប់បងប្អូនគាត់អាចខមមិននៅក្នុងនេះបានខ្ញុំបាននឹងជួយរៀបចំឡាយជូនបាទនេះគឺ S8 បាទ S8 Plus S8 Plus កំពុងតែឡាយទូរស័ព្ទណាអីបងឡាយគ្រប់សេរីបងអានេះ S8 Plus បាទ250 260 S8 Plus បាទ250 260និងអានេះដូចអត់ខមមិនមែនបងទេខមមិនទេខមមិនអូយើងខមមិនអត់មានអត់មានអ្នកអត់នេះដូចអត់ឡើងបាទតែនេះគេគេបងតែយើងណាបណ្ដាគាត់ថាពួកនឹងអត់លវិលវល់ទៅវាទៅយ៉ាងចឹងណាគាត់មានលក្ខខ្លាំងឡើង 66% អត់ដែរចឹងពួកនឹងអត់ដងសិតតែ100ជាងបាទ Honor 8អត់មានទេបងមានប្រភេទ S8 និង S8 Plus និងប្រភេទបាទ LG Six ក៏មានដែរសម្រាប់ថ្ងៃនេះក៏មាន promotion special ជូនដែរយកទូរស័ព្ទអាថៃនេះទៅឡាយទូរស័ព្ទថៃនេះបាទអញ្ចឹងបើសិនជាបងប្អូនចង់បាននេះ F8 បងខ្ញុំបង្ហាញជូនបាទ F8 នេះគឺ RAM 464G RAM 464G ធានាជូនបងប្អូនថានៅស្អាត Grade A តែម្ដងបាទតម្លៃតែ220ដុល្លារទេបាទ220ដុល្លារសម្រាប់បងប្អូនដែលគាត់បានជើងជាវនៅហាងខ្ញុំបាទនឹងមានការថែមជូនមួយសិតសាក់សាក់កាស Power Bank F8 Plus F9 Plus SIM 2អត់មានទេបង F9 Plus SIM 2អត់មានទេបងប្អូនមានតែ SIM 1បាទ SIM 1នេះគឺមានពណ៌ខ្មៅមានពណ៌ស្វាយនិងពណ៌ Gold បាទចំពោះតម្លៃផ្ដល់ត្រឹមតែ390ដុល្លារទេបាទ390ដុល្លារបងប្រុស F9 Plus សម្រាប់បងគាត់ចង់បានអាចអញ្ជើញមកជាវបានហាងខ្ញុំបាទនឹងមានការថែមជូនមួយសេតបាទជាពិសេសគឺមានកាដូអនុស្សាវរីយ៍សម្រាប់បងអញ្ជើញជាវបាទ HMX 64G Gold មាន600ជាងបង600ជាងបាទ6អឺសំទោសច្រឡំ HMX 930អានេះ S10 Plus បង S10 Plus ដែលឡើងចុះលើចុះបងបាទនេះគឺប្រភេទ HMX ហ្នឹង Gold មានប្រភេទហ្នឹងតម្លៃ930និង F9 Plus មិញច្រឡំ S10 Plus F9 Plus នេះគឺតម្លៃ390 Note 8មានមកអូន Note 8បាទ Note 8 300ជាងបង310 330នេះគាត់ទុកណាស់បាយចុះឡើងឡាយទុកចោលហើយបាទ
stapler ក៏កាន់នឹងដៃទៅបងបងមាន Samsung សេរី100អត់មានបងអត់មាន Samsung ប្រភេទសេរី A បាទនេះគឺប្រភេទបាទ V3 និង Note 9បាទហើយលោកឃើញហើយបាទតាចាំមើលវាភ្លឺនេះបាទនេះ V3 បង V3 និង Note 8បាទ V3 លក់ជូនបង220បាទចំពោះ Note 8 310 330បងបាទ Note 8 310 330 V3 ក៏មានដែរតម្លៃនេះល្អមែនទែនតែម្ដងចំពោះFI Samsung អត់មានទេ S10 Plus មានបង S10 Plus បើសិនជាបងត្រូវការលក់តា780ដុល្លារទេបងបាទប្រអប់តែម្ដង S10 Plus បាទនេះគឺ Note 8និង V3 តម្លៃល្អ V3 220 Note 8 310 330ដុល្លារបាទក៏មានត្រកូល Note 9 F8 F8 Plus និងមួយទៀតគេហៅថា G7 បាទមក G7 មួយទៀតខ្ញុំកាន់នឹងដៃនេះគឺប្រភេទ F9 Plus បាទអញ្ចឹង G7 ក៏មាន F9 Plus ក៏មានបាទ G7 RAM 464G model នេះប្រភេទបាទ Snapdragon 800ជាងកាមេរ៉ាច្បាស់អ៊ីនធឺណិតលឿនជាមួយតម្លៃក៏មានតម្លៃ special ជូនបងដែរកន្លងផងចា៎បាទលក់ជូន F9 Plus 390ដុល្លារទេនិង S10 Plus ក៏កាន់នឹងដៃហ្នឹង780បាទនេះគឺ V7 បាទ250ដុល្លារ S10 Plus បាទ390ដុល្លារបងតម្លៃចូលកប់សេរីកប់ model នឹងមានកាដូថែមជូនសម្រាប់ថ្ងៃនេះនឹងបាទសម្រាប់ពុកម៉ែបងប្អូនជើងជៀវក៏មានការថែមជូនដែរអីគេអានោះកាត់635ទៅហើយដកនឹង Nova CX កាត់170ទេទៅស៊ីអានកាត់170ទេបាទនេះគឺ Note 8បងអូយបងមិញហាត់ចូលមើលទៀតដល់បងឯនឹង live 2 page បងឲ្យជួបគ្នានៅប្រៃស្តាយប់នេះជាប់មាត់ប៉ៅគេទៀតណាចុយមកហៅមេមកបង Note 8 256មាន306បង V3 C1 ឯងបងបាទ V3 C1 S10 Plus ក៏មានដែរយក S10 ទៅ2បាទនេះគឺបាទ S10 Plus មានបងតម្លៃល្អជូនបាទ S10 Plus លក់ជូនបងថ្ងៃនេះតម្លៃតាបាទ Hello Hello បងជាប់ line ទីបងជាប់ line ជាប់ line មកជប់ទេមកបងជប់ line ជប់បាទសុំទោសគាត់ខលមកហើយគាត់ផ្លេចដកស៊ីមកតែចឹងបាទសុំខាន់ទេបើទោសតទៀតបាទនេះគឺ Note 9បាន Note 9តម្លៃល្អលក់ជូនបាទត្រឹមតែ635ទេ S10 Plus 710បាទ S10 Plus 700អូសំទោស717 78បាទមានតម្លៃត្រឹម5ទេមានបងបាទតម្លៃត្រឹម5មានដូចជា P9 Plus P9 Plus មាន145បងតម្លៃ S10 Plus ប្រអប់770 78បាទចឹងមានហើយក៏កាន់នឹងដៃនេះគឺ F8 បាទ F8 នេះគឺលក់ជូនតម្លៃត្រឹមតែបាទ220ដុល្លារទេបងបាទនេះ F8 220ដុល្លារកាដូពិសេសពីហាងខ្ញុំបាទមានថែមជូនមួយសេតបាទមួយទៀត V9 មានថែម V9 អត់ទេអត់មានទេបងតម្លៃអើយ Vivo បាទនេះគឺប្រភេទ A8 Star បាទ A8 Star នេះ
តម្លៃ330ដុល្លារទេបងម៉ាស់ A8 Star តម្លៃនេះគឺល្អជូនសម្រាប់បងប្អូនមកអញ្ជើញជាវនៅហាងបងប្អូននឹងមានការថែមជូនមកកាដូមួយសែតតែម្ដងបាទយើងអត់សូវមានពលឺឥឡូវខ្ញុំសរេពលឺទីចាស់បាទសូមសម្រួមសូមសួរមួយបង F8 បងប្អូនរងឹតអេក្រង់តែចុចបានមានបញ្ហាអេក្រង់ហើយបងសម្លាញ់បាទម៉ូដែលបងនេះមានបញ្ហាហើយនេះនៅ8គាត់កាន់បងមាន100ស្ដាងមានបងអា100ស្ដាងមានអា100ស្ដាងមានដូចជា A5 2017បាទ A5 2017គាត់តែ110ជូនទេបាទ G6 ក៏មានតម្លៃល្អដែរណា G6 តែតាមមិនបាទ G6 តែ110 120ទេត្រូវតែ100ស្ដាងហ្នឹងហ្មងបាទនេះគឺប្រភេទ A7 2000តែហ្នឹងបាទ A7 2000នេះបងអាចសិច110ចាំមើលខ្ញុំបង្ហាញជូនឲ្យល្អមើលទីអនឯងគាត់ទៅវិញអង្គទីអង្គទីកាយអង្គចិត្តបងនេះគាត់មើលណាស់នេះបងអានេះអាចសិច បងមិនដែរឃើញថាស្អាតអញ្ចឹងទេខ្ញុំឃើញតែនិយាយថាស្អាតត្មងបាទស្អាតណាស់ Galaxy A9 64G តានេះជូនមកតម្លៃដល់110 120ទេបើមិនស្អាតមិនយកលុយបងទេឡាយបាទវីដេអូមួយបាទនេះ G6 តែលេមានអាថៃបាទវីដេអូអញ្ចឹងបាទនេះ G6 បងអា110 120ទេបាទអឺ7 Plus ចេះ Black មានបង7 Plus លក់ជូនបងបាទត្រឹមតែថ្ងៃនេះអឺ7 Plus លក់ត្រឹមតែបាទដូចជាបើសិនជាបងយកអត់ទេតើនឹងអីដូចទៅលើនេះអើមើលមើលទៅតាមមកបាទ7 Plus Jet Black 128G បាទលក់ជូនបងពិសេសហើយដូចតាមអឺ7 Plus លក់ជូនបងតែបើសិនជាបងទិញថ្ងៃនេះនេះបាទ7 Plus លក់ជូនបងតែ128 390បង7 Plus 128 390 32 320 330លក់អត់ដល់អីថៃហើយលក់នេះឯងអាកាសណា G6 តម្លៃ110បងអាចជើងមើលបានថ្ងៃនេះគឺមាន promotion time តែម្ដងបាទអញ្ចឹងទស្សនាវីដេអូខ្ញុំបានកំពុងតម្លៃនៅខាងក្រោយក៏បានដែរបាទគឺមានការថែមជូនសម្រាប់បងប្អូនអាចជើងមកជឿផ្ទាល់ Note 9 SIM 2 Global លើកពោះពោះទីដែរបាទកុំឲ្យបាំងមុខ Note 9នេះលក់ជូនបងប្រអប់តែម្ដង635 Global SIM 2សម្រាប់បងដែលចង់បានបាទតម្លៃយើងធូរថ្លៃបន្តិចបោះកូរ៉េមួយទឹកក៏មានដែរបាទបោះកូរ៉េមួយទឹកខ្ញុំបានផ្ដល់ត្រឹមតែ470ដុល្លារទេសម្រាប់បងប្អូនយកបងអាមេរិកបាទតម្លៃក្រោមនឹងបន្តិចទៀតបាទនេះគឺបោះកូរ៉េហើយនឹងមានបោះអាមេរិកដែរតែបើសិនជាបងមកចង់បានតម្លៃល្អអាចលើបានបាទមានទាំងកូរ៉េមានទាំងអាមេរិកខាងខ្ញុំបានលក់ជូនតម្លៃពិសេសជូនបាទ RGG6 RAM 4G 64G កាមេរ៉ាច្បាស់អ៊ីនធឺណិតលឿនធានាជូនរយៈពេល1ខែបាទចំពោះពណ៌នេះវិញគឺមានបងប្អូនបាទមានពណ៌សពណ៌ខ្មៅហើយនិងពណ៌ទឹកសមុទ្របាទម៉ូដែលនេះធានាជូនរយៈពេល1ខែមានអាយក្រូការពារទឹកកាមេរ៉ាខាងក្រោយ2មេហ្គាពិសែលកាមេរ៉ាមួយទៀតក៏2មេហ្គាពិសែលដែរអាចថតលក្ខណៈ Wide Angle Lens បាននិង Scan រយៈដៃនៅខាងក្រោយអាយក្រោះការពារទឹកបាទការពារជំរាបទឹកនឹងមានប្រើប្រាស់ SIM 1របស់កូរ៉េធានាជូនរយៈពេល1ខែជាពិសេសគឺអាចប្រើអេក្រង់2បានប្រភេទ Super AMOLED និង model នេះ
ប្រភេទ Snapdragon 300ជាងអញ្ចឹងអាចលេង games PUBG Rude and the Loot បានតម្លៃគឺថោកមែនតើ $110-$120ទេបងប្អូនបាទ S7 មានបង S7 110-120 F9 Plus ដល់ជូនបងតា370ទេបងអាមេរិកបោះកូរ៉េ390បាទបងជួយ share បងអូនម្នាក់មួយផងណាអរគុណច្រើនបងបាទអាយសេរីវ័នមានបងអាមាន38-120បាទ Apple Watch សេរីវ័ន38-120 42ក៏38 120ដែរបាទអញ្ចឹងអាចអញ្ជើញមកជួបនៅហាងតោះបានហាងខ្ញុំបានមានទីតាំងនៅផ្សារទំនើប City Mall អង្គទៅ Olympic Stadium ក្រោយកាហ្វេ Amazon បាទនឹងមាន model មួយទៀតគឺស៊េរី A7 2018បាទ A7 2018មានតែ smartphone ផ្ដល់ត្រឹមតែ230-260 ដុល្លារទេកាមេរ៉ា3អ៊ីនធឺណិតលឿនបាទ RAM 4G 64G បាទផ្នែក3តែម្ដងនៅខាងក្រោមនឹងមាន scan ក្រញ៉ៅដៃអូអត់មានទេដូចជាមានបាទ eye scanner មិនដឹងប៉ុន្តែតម្លៃ200ជាងទេអញ្ជើញមើលផ្ទាល់បានបាទអរគុណច្រើនចំពោះ iPhone X មានបង X64G 620 630ពណ៌សនិងពណ៌ខ្មៅសម្រាប់បងចង់បាន256ក៏មានដែរបាទនេះគឺ iPhone X បង iPhone X មាន64 256 256 710 64 730 A6 Plus A6 Plus ក៏មានតម្លៃល្អដែរបង A6 Plus លក់ជូនតា365ដុល្លារទេបាទ Note 9 SIM 2 Company មានតែកូរ៉េទេបងអើមានតែក្លុបបងនិងកូរ៉េបាទកូរ៉េ600អាមអឺក្លុបបង635 F8 SIM 2ក៏មានដែរបង F8 SIM 2 F8 SIM 2របស់កូរ៉េមាន220អានេះគឺ8 Plus បាទ8 Plus នេះមានទាំងអូត្រង់ទៅ7 Plus បាទ7 Plus 32 320 330128 370 309 256 410នេះបងស៊ូ A6 Plus បាទ A6 Plus លក់ជូនបងតែ135ទេ memory 3G ម៉ាស៊ីននេះធានាជូនបងប្អូនបាទអែមតែម្ដងstock វា 32G និងកាមេរ៉ាខាងក្រោយខ្លួនដល់តែ2បាទសម្រាប់បងប្អូនអាចអញ្ជើញបាទមកមើលដល់កន្លែងបានតាចូលបាទនេះគឺ8 Plus បងប្អូនបាទគឺ iPhone 8 Plus បាទ8 Plus តម្លៃល្អ XS Max SIM 1មានបងបើបងចង់បានបោះកូរ៉េអឺបោះអាមេរិក eSIM បាទ630ដុល្លារធានាថានៅដូចថ្មីពណ៌ Gold បាទ S10 Plus មកពីប្រទេសណាគឺ Hong Kong បងនឹងបាទធានាជូន SIM 2 Original តែម្ដងបើសិនជាល្អគឺមិនកុហកបងប្អូនទេបាទធានាថាក្រេត A តែម្ដងអើឡើងក្រេត A គឺថ្មីប្រអប់បាទសូមមើល S7 បន្តិច S7 ឡើងមានឯ S7 បាទគាត់កាន់នឹងដៃនេះមិនគាត់កាន់ដៃបាទខ្ញុំកាន់នឹងដៃនេះគឺ iPhone 8 Plus បាទ470និង440បាទ7 Plus 256 410បងបាទ410អានេះគាត់កាន់នេះគឺ7 Plus បាទ320 330អឺ128 307 309 256 410អរគុណច្រើននេះគឺប្រភេទបាទដែលបងចង់បានប្រភេទ S7 RAM 3 32G model នេះខ្ញុំបានផ្ដល់ត្រឹមតែបាទ110 120ដុល្លារទេរੂរនឡាញកំលឹកអញ្ជើញជាវបាទបងប្អូនអាចទស្សនាបាទវីដេអូនៅខាងក្រោយនេះបានគឺជាវីដេអូ Official ប្រដាក់វីដេអូដែលខ្ញុំធ្វើផ្ទាល់ខ្លួនបាទ Line នៅក្នុង Page និងប
បាននៅក្នុង YouTube អញ្ចឹងបើសិនជាបងប្អូនបានឃើញហើយកុំភ្លេចចូល Subscribe Channel YouTube ខ្ញុំបានផងមកតិចស្មាតហ្វូននិងកុំភ្លេចជួយ Like Page និង Share Page មកតិចស្មាតហ្វូនផងចាំតិចនេះឡាញឲ្យគាត់មើលទៅខាងនោះបាយតាយកបោះខ្មៅបងអូបាទឲ្យគាត់មើលវិញណែណាយកបោះខ្មៅគាត់មើលតែ2ទៅហើយតែនឹង2ដើមហ្នឹងគាត់ហើយបាទអត់មានទេបងបាទអរគុណច្រើនសម្រាប់ថ្ងៃនេះថ្ងៃនេះគឺខ្ញុំមានស្តុកច្រើនបាទអូនឯងដើរទៅយកអាយផេតបងបានខ្ញុំមានស្តុកច្រើនចំពោះ iPad Air 2បាទ Air 2ថ្ងៃនេះលក់កប់សេរីលក់បញ្ចុះតម្លៃមិនគួរឲ្យជឿនឹងសម្រាប់បងប្អូនដែលបានអញ្ជើញនឹងនៅក្នុងពេកហើយក៏មើលក៏បានទស្សនាដែរបានចំពោះតម្លៃតែ200ដុល្លារទេបាទ iPad Air 2បាទ Air 2 64G ធានាជូនបងប្អូនបាទ Wi-Fi ស្កេនក៏យ៉ាយដៃថ្មកាន់កាមេរ៉ាមុខច្បាស់អ៊ីនធឺណិតក៏លឿនសម្រាប់ថ្ងៃនេះខ្ញុំបានបាញ់ទៅទិញ smartphone លក់ជូនតែ200ដុល្លារទេបាទ200ដុល្លារធានាជូនថានៅស្អាតថ្មីតែម្ដងខ្ញុំចូលចិត្តការនិយាយរបស់បងបាទអរគុណច្រើនបងគីមលេងបាទតម្លៃត្រឹមតែ200ដុល្លារអរគុណច្រើនបងបាទបងគាត់មកមើលនៅ9 2ដងហើយឥឡូវទិញតបបានអរគុណច្រើនបាទសម្រាប់ថ្ងៃនេះ iPad Air 2 64G បាទប្រើ Wi-Fi មានស្កេនក្រយៅដៃកាមេរ៉ាច្បាស់បើនិយាយពី iPad នេះនិយាយត្រង់ទៅបើសិនជាមិនថ្មីខ្ញុំបានมันលក់ជូនទេតានីថាក្រេត A តែម្ដងមកចំពោះតម្លៃតែ200ដុល្លារទេសម្រាប់ពុកម៉ែបងប្អូនដែលគិតថាចង់ប្រើ SIM បាទដូចជាខុសគ្នាច្រើនបងប្អូនអាចប្រើលក្ខណៈ Wi-Fi បានដោយសារទីណាក៏មាន Wi-Fi ដែរបងប្អូនហើយ Wi-Fi ឥឡូវគេមិនចិត្តតកទេសម្រាប់បងប្អូនគាត់ថាអូឥឡូវសូម password Wi-Fi មួយបាទតាមភោជនីយដ្ឋានផ្សេងផ្សេងគឺគេ free ជូនតែម្ដងមកសូម្បីតែហាងខ្ញុំចូលមកគឺខ្ញុំប្រាប់ហ្មងអត់ដែរថាអូលាក់ Wi-Fi មិនឲ្យប្រើអត់ទេបាទតម្លៃសេវា Wi-Fi ឥឡូវក៏វាថោកដែរអញ្ចឹងសូមជឿខ្ញុំទៅតម្លៃថោកល្អប្រើអ៊ីនធឺណិតលឿនមាញ់បន្តិចយកមកធ្វើប្រម៉ូសិនតែ200ដុល្លារអាចជឿមួយជឿបានសម្រាប់ថ្ងៃនេះអ្វីដែលបងប្អូនចង់បានគឺមានហើយ iPad Air 2 200ដុល្លារបាទគឺបញ្ចុះតម្លៃមិនធម្មតាតែម្ដងបាទ model នេះគឺមានបាទអាចលេងហ្គេម PUBG និងរੂបានយ៉ាងរលូនតែម្ដងបងប្អូនអាចជើញមកមើលតោះបាននៅហាងជួបបានបាទសម្រាប់បងប្អូនក៏ចង់បានគ្រឿងស៊ីន original បាទគឺថែម20ដុល្លារបន្ថែមបាទ model នេះគឺបងប្អូនកុំកណ្ដាលទៅគាត់ទៅគាត់កុំឲ្យបាយទៅផ្សេងបាទហាងបងប្អូននៅសាទំនើបស៊ីធីម៉ូអាចទៅអូឡាំពិកស្តាតបាទមើលចែគាត់គង់តែចុច line គាត់នេះអត់ទៅវិញដល់ណាមានណាសួរអឺ notify មានស្តុកវិញនៅអត់ទាន់មានទេបង notify មានតែអត់ស្អាតបាទលក់តែ100ដុល្លារទេអត់ស្អាត G7 ដូរយក note 9 កូរ៉េថែមបានបាទប្រហែលជា250ដុល្លារបងនិយាយមួយមួយល្មមស្ដាប់យល់បងអរគុណច្រើនបាទបញ្ជាក់ជូនចំពោះ model នេះខ្ញុំបាទផ្ដល់ត្រឹមតែ200បាទ20ដុល្លារចំពោះគ្រឿងស៊ីនសម្រាប់បងប្អូនយកទូ iPad ធម្មតា200ដុល្លារទេប្រម៉ូសិនមាញ់តិចគឺធានាជូនប៉ុន្តែនេះសម្រាប់បងប្អូនលេង PUBG និងរੂធានាតាមល្អតាមដល់បាទដល់ខ្មែរតាមដល់យកបន្តដល់ទៀត
អត់មានបាទ Nova 3E បាទមាន 64G បាទផ្ដល់ជូនបងអឺ Nova 3 Nova 3i បាទតម្លៃល្អលក់តែបាទលក់តែ155ទេបាទ Nova 3E 185បាទខ្ញុំយក Air 2គាត់និយាយខ្ញុំយក Air 2អរគុណបងកាត់លេខគាត់មួយណាតម្លៃបាទតម្លៃ200ដុល្លារមក5សែនថោកមិនតែទិញកន្លែងណាទៀតទេនិយាយរួម iPad Air 2តើអ្នកយកមកតល់ក៏យកមកលក់ប្រហែលណា200ដុល្លារខ្ញុំហ៊ាននិយាយចឹងមកបាទតែមេហៅយកអាមានSIM នឹង235ហីបងប្អូនតែគិតទៅដាក់ឆ្នាំងសាកដាក់កាសឲ្យបងប្អូនក៏គេលក់265ដែរហើយ200ដុល្លារមិនគិតមិនយល់ហើយ Wi-Fi ទៀតប្រើទៅវាមិនខុសប្រមាណទេហើយលេងហ្គេម PUBG ក្នុងនោះហើយដល់ពេលមានលុយទៅទិញ Air 1មកប្រើ100ជាង200 Air 1 Air 2ក៏គ្នាច្រើនណាស់ហើយទៅទិញ Mini 3ប្រើ SIM ហើយទៅប្រើ SIM ហ្នឹងបានប្រយោជន៍អីអើយខ្ញុំនិយាយទៅបបាក់ពយល់តែខ្ញុំពយល់ច្រើនទៅគាត់ថាខ្ញុំហ្នឹងចេះជាងគាត់អ្នកទិញប៉ុន្តែខ្ញុំគាត់ប្រាប់ថាបើតម្លៃល្អយើងត្រូវគិតទោះបីជាវា Wi-Fi មិនក៏តែវា 64G វាមានស្កេនកញ្ចៅដៃអ៊ីនធឺណិតវាក៏លឿនដែរហើយលេងហ្គេមលូនហ្មង PUBG នឹងរੂហើយបងបាច់ទៅមានគេធ្វើការងារគេនោះបងប្រាប់ឲ្យប្រាប់ទៀតបាច់នេះទេមើលតែអាវ៉ាន់លើតុកកុំឲ្យតើប្រមូលតាណាដៃគេទៅហើយនឹង iPad កាន់តែជាប់មកធ្លាក់ចោលពួកវាចេះធ្វើឲ្យការងារបាទនេះ G6 បាទ110ដុល្លារនិង120ដុល្លារស្អាតតែបើថ្ងៃនេះបងប្អូនជួយមកយកគឺ110ដុល្លារទេមិនតិចបញ្ចុះតម្លៃឲ្យអនឡាញចឹងតែនិយាយមកគេឡាយមកតែអីទៅបបាក់សិច F លើបាទ 64G 210ដុល្លារបង S10 អត់មានទេមានតែមួយគ្រឿងលក់បាត់ហើយបាទខ្ញុំចង់និយាយចឹងចង់និយាយបញ្ចូលថាបើសិនជាតម្លៃថោកសមរម្យអាចប្រើបានមិនក៏ប្រើទៅចូលតាមនេះប្រើ SIM នឹងទៅអីបើសិនជាអត់ SIM មានថោកហ្នឹងអត់ SIM ក៏លក់ខានហ្នឹងហើយយើងទិញមកលក់យកមកលក់យកឲ្យភ្ញៀវចំណាញ់អត់ប្រអមតើគាត់តេញអា mini 2 mini 3នឹងទៅទូចមួយប្រើមកកើតហើយតម្លៃលេងហ្គេម PUBG រួតកើតទេសំដោវិញអានឹងហើយបណ្ដឹងបាទអានឹងហើយបណ្ដឹងណាខ្ញុំនិយាយមិននេះបងឯងតែគិតថាបងឯង iPad Air 2 version ជាបងឯងដាក់ SIM ក៏លេងអារੂ PUBG នឹងបានដែរបងឯងនៅ connect Wi-Fi ដែរហ្នឹងអញ្ចឹងបងឯងទៅប្រគុនអាចខ្ញុំនិយាយត្រង់អាគាត់ស្ដាប់តិចក៏មាន Wi-Fi ដែរឥឡូវហ្នឹងបាទតែក្បែរផ្ទះគេក្បែរហ្នឹងមាន Wi-Fi សេវាកប់ទៀតបងឯងជឿខ្ញុំទៅអត់ខុសទេ Wi-Fi អរគុណបងបានជួយទិញប៉ុន្តែថ្ងៃនេះនិយាយគាត់តិចព្រោះខឹងគេសួរច្រើនណាស់ iPad Air អត់មាន Wi-Fi អត់មាន SIM អត់យកប៉ុន្តែទៅទិញអាមាន SIM 265ហើយវាវ៉ាន់ដឹងស្អីស្អីអើយជឿខ្ញុំទៅមិនខុសទេបាទ F8 បាយកញ្ចក់ខាច់ដូរថ្មីថែមប៉ុន្មានបងនេះយកលេខគាត់មួយថែក៏ដល់ Note 9អានេះបោកមកបាទ G6 C1 ឯងបងបោះកូរ៉េបាទធានាជូនបងបងអីគាត់សុំលេខសុំលេខមួយឯងមួយគាត់សុំលេខមួយបាទ S10 ឡើងមានបោះកូរ៉េអត់មានទេបងតម្លៃលក់អស់បាត់ហើយ F8 អត់ខាច់អស់55បាទតម្លៃនេះគឺលក់ចុះហើយបងតម្លៃមិនដែរមានទេបាទចំពោះ G6 110ដុល្លារបងបាទ G6 110ដុល្លារបាទសម្រាប់ថ្ងៃនេះគឺមានសេរីច្រើនសម្រាប់បងប្អូនអាចជើងមជឿបានគឺអេអាឡាញឯងបងគាត់ហើយនៅនោះបងហើយតើបងដៃបងលើមិនចឹងសិនអត់ទេបាទនេះគឺ Note 8 310ដុល្លារបាទ Note 8នេះ310 330 S10 លើកូរ៉េអត់មានទេបងចំណាញ់មានតែបាទក្រុមហ៊ុន
37780780 តម្លៃទម្លាក់ជាងមុនអឺលោក8 310 330អឺជីសិចបាទលក់ជូនបងតែ110ដុល្លារទេអឺថៃអាយជាវជាវអឺអេសេមប្លើខោទៅគាត់អេសេមប្លើហើយជួយអាយក្រុមអ្នកថៃគេមើលមកមិញគាត់ទៅបាទអរគុណច្រើនបងសម្រាប់ថ្ងៃនេះ XS Max អត់មានទេបងតម្លៃបាទ XS Max មានតែមួយទឹកទេបាទមួយទឹកលក់ជូនបងអឺ930ដុល្លារនឹងសម្រាប់បងគាត់ចង់បានអឺប្រភេទ model មួយទៀតគេហៅថាថ្មីបណ្ដាថ្មីទៅថ្មីទេអាហ្នឹង1000ជាងតិចតែតិចមួយទឹកទៅបងខកនេះច្រើនហ្នឹងបាទ notify ដូរចង់នៅកន្លែងបងតែមិនថាមួយខ្ញុំយក Samsung S5 ថាមិនអូយបងឲ្យទៅយកមកមើលសិនបាទយ៉ាងណាថែមកឲ្យមុនហ្មងទៅស្រួលដល់ពេលបងចូលថែមពីបេតុងកាត់បងទៀតបាទ X64G 620 256 710 X Plus ហ្មងបង X Plus លក់ជូនបងតម្លៃល្អអឺបាទលក់ជូន X Plus លក់ជូនតា470 430ទេមានស្អាតមានស្ទើរបងប្អូនជួយទិញរបស់គាត់ទៅរបស់ល្អព្រោះខ្ញុំទិញ2គ្រឿងហើយ Note 8និង iPhone 7បាទអូយអរគុណបងបាទឲ្យបងសុខភាពល្អសំណាងល្អរស់ស៊ីមានបានបាទធ្វើការឲ្យឡើងឋានៈបាទបើរៀនឲ្យជាប់លេខ1បងណាបាទ S7H មានបងតម្លៃ M8 បង M8 បាទ220 M8 Plus 25 26 7 Plus លក់ជូនបងតា800បាច់ធ្វើអាហ្នឹងគេលក់អូតូអូនណាស្ងៀមដាក់លើដៃលើនេះថែមដៃ2លើ7បាទបាទខដោវិញបានបាទ7 Plus លក់ជូនបង165 16G បង Note 8 SIM 1ដូរយក Note 8 SIM 2ថែមហ្មងអត់ខុសគ្នាហ្មងទេបងថែមតែ10-20ដុល្លារសំខាន់យកមកមើលសិនសំខាន់យកបងបងមកមើលសិនមក20អីដុល្លារទៅ25ដុល្លារបងឯងមើលក៏ដូរដែរតែសុំមើលបងសិនបាទដោយសារការប្រើប្រាស់ខ្លះវាមានបញ្ហាកបិតដានឬក៏កោតអីខ្ញុំមើលតាមមិនភាអវ៉ាន់បងបងល្អដូរល្អបងស្ទើដូរស្ទើបាទនេះគឺ Note 8 310 330 Vivo Y91 យក V3 ប្រហែលជាថែម100ជាងតិចបង iPad Air ហ្នឹងតាមានស៊ីមអត់អត់មានទេបង iPad ហ្នឹងមានតែ Wi-Fi ទេប៉ុន្តែតម្លៃ200ដុល្លារកប់សេរី 64G មិនដឹង iPad ហ្នឹងអត់ឯងលើគាត់មើលដកមើលតម្លៃនេះចុះបងហើយគាត់មើលថ្មីហ្មង iPad ហ្នឹងបើថាមិនថ្មីមិនអាចយកទៅវិញខ្ញុំឲ្យលុយទៅវិញហ្មងបាទសិច plus 165បងមួយគាត់នៅឆ្មា7អត់ទាន់បានយកគាត់ទេបាទបន្តិចទៀតមានម៉ូតូទុបហើយខ្ញុំតំណាងតាមនឹងទៀតបាទ A3S ប្រអប់145 A3S ប្រអប់145បងអានេះ G Switch បាទកាន់តែ G Switch នឹង Note 8ទេដោយសារ stock ច្រើន G Switch 110 120 Note 8 310 330បងរੂរាន់ឡើងចំនួនមានកំណត់ថែមណាំងសាក់ថែម power bank អើយស្អីដល់ចាំអានេះមានមិនទៅស្រីខ្លាំងឯនេះកាំមុខនេះបើអត់ស្រីខ្លាំងអត់លឺទេបាទសំខាន់តែអ្វីទៅចំពោះផេកម៉ាញ់ទៅ smartphone មើលស្រីទៅរៀងលឺខ្លាំងខ្លាំងក៏អត់មានមិនទេបងប្អូនព្រោះពួកនេះខ្ញុំដាក់បាទខ្ញុំដាក់នេះអញ្ចឹងសុំទោសផងណាបាទ G6 មានច្រើនបងប្អូនមើលផេកខាងក្រោមតានីកប់សេរីបាទ6 plus អត់មាន3ពៀបងមាន1664 16165 64 109អរគុណច្រើនបង Vivo ដូរបងថែម120 Vivo នេះនឹងដូរថែមជូនបង120ដុល្លារស
សុំមើលសិច F លើអាឡាញយកសិច F លើគេមើលបាទសិច F លើ220ទេបើបងយក 16G បាទអរគុណច្រើនចាញ់ខ្ញុំខលទៅខ្ញុំមានអាបានតែខ្ញុំរវល់អាបាននេះបាទអរគុណច្រើនណាកុំលេងជើញមកជឿ iPad Pro នេះហៃដល់ iPad Pro អរអត់នឹងហៃវិញ model iPad Air 2បង iPad Air 2 Note 9មាន Note 9ខ្ញុំមានរបស់កូរ៉េនិងរបស់អាមេរិកបាទនេះគឺរបស់ Global បាទត្រឹមតែបាទថ្ងៃនេះ 635D អាចសេរីជូនបានតិចទៀតបាទនិងមួយទៀតប្រភេទ8 Plus បាទ8 Plus 64G ក៏តម្លៃល្អជូនដែរបាទ8 Plus 64G អានឹងបើយើងអត់នេះអត់បានបាទបងទេវាវាចាំងពលឺយល់ទេដាក់យេចាំងអស់មកអីបងបាទនេះប្រភេទអានេះមានពណ៌គោមួយអាហ្នឹងតម្លៃល្អអូបងយក Air 2 220ហ្នឹងមានគ្រឿងស៊ីនណាឡានយកគ្រឿងស៊ីនគាត់មើលក្នុងកាសយើងនេះកាសនេះបាទបងយក220ហ្នឹងបានគ្រឿងស៊ីនមកគ្រឿងវា$20មិនដួលទិញបានទេខ្ញុំហ៊ានតានេះឥឡូវខ្ញុំមើលខ្ញុំឲ្យមើលគ្រឿងមើលតើគ្រឿងហ្នឹងវាប៉ុណ្ណាបាទអរគុណលីក៏តដែរទេអូនអូសិច F លើមិនបង្ហាញតិចមកនេះសិច F លើ225មកនេះ220នេះតំទោបងតំទោចា16នេះបាទបាទនេះគឺគ្រឿង iPad original បងមើលទៅអានេះសម្រាប់បងសាក iPhone វិញខ្ញុំហ៊ានធានាបាទនេះបងមើលអានអង់គ្លេស1 year បាទធានាមួយឆ្នាំហើយស្រីនហ្មងហើយបោះអូស្ត្រាលីបាទចំពោះខ្សែសាក់ក៏ original ដែរបាទoriginal តែម្ដងបាទតម្លៃបងតានេះបាទជីសិចខាងនេះមកតន់វឹកវឹកថៃជីសិចព្រោះយើងគាត់វឹកវឹកមកបាច់តែច្រើនហុចឲ្យលឿនទៅបើឯងទិញខ្សែគេនេះក៏$15ដែរបាទខ្សែស្រីនបើមិនស្រីនខ្ញុំឲ្យ iPad ហ្នឹងមកហើយដុំខ្សែនេះបើបងឲ្យដើររកមើលបើមានបាទទិញតាមទីផ្សារវាច្រើនដុំយ៉ាតែនេះដុំស្រីនគ្រាន់តែគេអត់យកប្រអប់មកហើយបើ iPad ហ្នឹងគឺថ្មីហ្មងថ្មីតែមកមិនក៏មិនទៅទិញ mini 2 mini 3អើយអាយលេងហ្គេមអត់ការទេលេងហ្គេមការទេអាមកវិជ្ជាខ្លួនឯងទៅទិញអា mini 2 mini 3ខ្ញុំប្រាប់ថាកុំញៀវមួយគឺទិញអញ្ចឹងខ្ញុំនិយាយខាងនេះចុះទិញ mini 2លេងហ្គេមអត់ការបងលេងការទេអាបើធ្វើមិនបើលេងការលក់ដូរហ្មងខ្ញុំថាលក់មិនបើថ្ងៃទិញគេ140 150ហ្នឹងខ្ញុំធ្វើមិនអា mini 2ខ្ញុំលក់តែ125ហ្នឹងវាខុសគ្នាអញ្ចឹងមកខ្ញុំប្រាប់ថាចង់បញ្ចូលពីបងប្អូនដែរតែគាត់ថាវាប៉ះពាល់នៅហាងគេដែរតែអានេះនិយាយតាមកំហឹងទេបាទអញ្ចឹងបើតែបងប្អូនបានមើលហើយចូល share វីដេអូនេះម្នាក់មួយដើម្បីឲ្យគេដឹងទាំងអស់គ្នាដើម្បីឲ្យបងប្អូនជឿមកជឿ iPad ហាងខ្ញុំនេះតែមានតម្លៃ$1,200ហើយកប់សេរីបាទសូមបីតែហាងផ្សេងក៏លក់មិនបានដែរឥឡូវខ្ញុំឲ្យលក់មើល iPad ណាលក់$200ឲ្យគាត់បោះហោះមើលអត់មានទេមានតែម៉ាញតិចមួយទេ$200 iPad Air 2 64G បាទបាញ់មេមេវិញថ្ងៃនេះបាទនេះ iPad Air 2 64G បាទ$200ស្អាតត្មងបើមិនស្អាតមិនថ្មីឲ្យយកទៅប្រើបងឲ្យយកទៅប្រើបាទទីតាំងបងនៅសាទំនើបស៊ីជីម៉ូអាងទឹកអូឡាំពិកស្តាតខាងក្រោយកាហ្វេ Amazon បាទម្សិលមិញជាក់ស្ដែងមែនបងឯងគាត់ព្រមទិញរត់ទេអាហ្នឹងគាត់ចង់ប្រើស៊ីមតែពេលគាត់ប្រើស៊ីមទៅគាត់ទៅទិញទៅវាខុសខុសគាត់សុំមកដូរខ្ញុំដូរមិនបើខ្ញុំយក mini 2ខ្ញុំលក់បាន125អញ្ចឹងខាតគាត់ព្រមខ្ញុំថាអើយបងឯងខ្ញុំដឹងធ្វើម៉េចទេ
ចឹងមកខ្ញុំសុំទោសផងអានេះខ្ញុំនិយាយវាប៉ះពាល់តិចហើយតែគាត់ថាខឹងមែនខឹងគាត់ប្រាប់គាត់ស្ដាប់មិនស្រួលគាត់មើល লাই នឹងទៀតបើមើល লাই ចូល comment មកខ្ញុំធានាដឹងឲ្យបងឯងមើលហ៎បើតែបងឯងហៀង comment បងឯងខ្មាស់គេបាទ F9 300ដុល្លារ310ដុល្លារបង F9 310ដុល្លារបងទិញរបស់គាត់ទៅល្អណាស់ខ្ញុំទិញច្រើនហើយហើយតម្លៃល្អទៀតបាទអរគុណច្រើនបងបងកំងថ្ងៃក្រោយនេះបងឆាយនេះបងឯងកំងថ្ងៃក្រោយថែមផៅបែងឲ្យមួយហេឯងយកផៅបែងមួយខ្ញុំគាត់លើកទឹកចិត្តយកផៅបែងឲ្យមួយអត់អីបើបងឯងមកថ្ងៃក្រោយថែមផៅបែងឲ្យមួយហ្មងបាច់ទិញឲ្យព្រោះបាទខមមិនល្អល្អមួយពេកបងអូនចឹងបាទបញ្ជាក់ជូនផៅបែងនេះគឺ20000មីលីអំពែ20000មីលីអំពែវាអត់ចំ20000ទេបងប្អូនមកនេះ20000មីលីអំពែតែវាអត់ចំទេប៉ុន្តែបើបងប្អូនប្រើទៅខូចរយៈពេល1ខែដូរជូនវិញបាទដូរជូនវិញមានបងប្អូនខ្លះក៏មិនថាងរបស់ខែមអន់ខ្ញុំទទួលស្គាល់បាទទទួលស្គាល់វាអន់មែនប៉ុន្តែរបស់នេះគឺអាចប្រើបានបាទអាចប្រើបានចំពោះទូរស័ព្ទផ្សេងផ្សេងអាចសាក់2ទៅ3ដងបាទអាចសាក់2ទៅ3ដងចឹងបើសិនជាបងប្អូនគាត់យកទៅមានបញ្ហាសម្រាប់បាទ power bank នេះខ្ញុំដូរជូនវិញរយៈពេល1ខែបាទបើប្រើទៅខូចមានបញ្ហាបាទ iPad Pro អត់មានទេបងមាន iPad មួយនេះបន្តែ300ជាងអានេះ iPad iPad 5 iPad នេះបន្តែប្រើ SIM Wi-Fi បាទបើបងយកលក់330បាទ model នេះខ្ញុំទិញមក300ហើយហើយនៅគ្រឿងសាក់ស្រីនជូនមួយទៀតវាបូកទៅចូល330ហើយចំណេញបានតែ15ដុល្លារទេបាទអញ្ចឹងមាន iPad នេះមួយដែរប៉ុន្តែនេះ iPad Generation 5ហើយដូចជា 128GB ទៀតណាបាទ 128GB 330ពណ៌ក្រូស្អាតហើយ model នេះមានតែមួយគ្រឿងទេអត់មានបរោះច្រើនទេបើម្នាក់ណាមកយកមុនយកទៅហើយមានគ្រឿងស្រីនជូន330ទេបាទຕົកវិញសម្រាប់ដុំស្រីនបាទឥឡូវយើងនិយាយរឿងដុំស្រីនបាទបើដុំនេះបើបងប្អូនមានចំណាប់អារម្មណ៍ទិញខ្ញុំបានអាចចែកជូនបាន15ដុល្លារទេបាទ15ដុល្លារនេះគឺអានេះលក់លើកទឹកចិត្តភ្ញៀវបាទអរគុណច្រើនបង A64G លក់ជូនបងអត់មានទេបងវា32បាទ32 175បាទអរគុណច្រើនបាទ A7A 175ប៉ុន្តែបើមាន64ក៏លក់175ដែរប៉ុន្តែបងអាចជួយមើលបានបងឲ្យខ្ញុំជួយរកឲ្យបានអាប្រភេទនេះហ្នឹងបងចូលបញ្ជាក់ iPad នេះបាទមកឥឡូវខ្ញុំបញ្ជាក់ជូនគាត់តិចបាទអរគុណច្រើនដែលបានជួយគ្រប់គ្រងបាទបងណាគ្រប់គ្រងល្អល្អអញ្ជើញមកយក power bank បងអត់អីទេបាទឲ្យអញ្ជើញជាវនេះគឺប្រភេទ iPad Air 2បាទ Air 2នេះគឺប្រភេទអេក្រង់វិញគឺអត់មានកោតមកតិចទេហើយខាងមុខគឺមាន scan ក៏យ៉ាងដែរប៉ុន្តែខ្ញុំអត់ទាន់បានសិក្សាពីស្បែកវាច្បាស់លាស់ទេបងប្អូនបាទគឺ model នេះអូស្ត្រាលីបាទបងស្រីគាត់មើលគាត់សោកបាទនឹងមានការប្រើប្រាស់រយៈពេលតិចទេហើយ model នេះថ្មកាន់បងប្អូនយកទៅលេងហ្គេមបាទដោយសារមូលហេតុអីគឺវាប្រើបានតិចនៅពេលដែលប្រើបានតិចបងប្អូនយកទៅប្រើប្រាស់គឺបានបាទកាន់ល្អតែបើសិននិយាយគេប្រើទៅមួយឆ្នាំកន្លះឆ្នាំហើយបងប្អូនយកទៅប្រើអត់កើតទេអានេះគេឃ្លៀពីស្រុកគេមកទេបងប្អូនមកគឺមានអាយមីបិទចឹងហ៎ហើយក្រង់វិញគឺនៅថ្មីថ្មីតែម្ដងបាទមិនមែនរីកពីឬក៏មិនមែនយកមកការជួសជុលអីទេខ្ញុំធានាហ៊ានដាក់បាទហាងខ្ញុំតែម្ដងបងប្អូនយក iPad នេះទៅប្រើមិនខុសទេ
ហើយបើប្រើហើយក៏វាមិនខាតច្រើនដែរយ៉ាងច្រើនខាត30ដុល្លារទេបាទមិនដែរមាន iPad ណាក្រោម200 Air 2បងបើឯងប្រើសឹងតែថាចេញពីហាងខ្ញុំទៅលក់ចំណេញទៀតបាទអត់និយាយលេងទេអាចជើញមកមើលបានថ្មីតែម្ដង 99.99% បាទមានឆ្នាំងសាក់សៀនគឺ200ដុល្លារសម្រាប់បងយកតែ iPad សម្រាប់បងប្រុសគាត់យកមានគ្រឿងបាទខែមស្គីនជូនគាត់មួយទៀតបាទលក់ជូនតែ220ទេបងប្រុសមិញគាត់កំងមិញមក220ទេអរគុណច្រើនបងដែលបានសួរចំនួននេះបាទដាក់ស៊ីមមែនបងអត់ទេបងiPad Wi-Fi ទេបងបាទមើលទៅលក់ដាច់ខ្លាំងណាស់បងអូយបងអើយដាច់ណាស់ចាំមើលតិចទៀតខ្ញុំនឹងថតបរោះនៅក្នុងpage ខ្ញុំមួយតែថ្ងៃនេះខ្ញុំលក់បានអីខ្លះបាទថ្ងៃនេះលក់បានច្រើនថ្ងៃនេះមិនក្រោម40ទៅ50រៀលទេបាទអរគុណច្រើនGG សេចក្ដីសួររបស់អាមេរិកទិញបានកូរ៉េតើល្អការប្រើថ្មស្រូបប្រើអរគុណច្រើនបងយករបស់កូរ៉េទៅល្អជាងបងសូមមើលលក់ដាច់ណាស់បាទអរគុណច្រើនបង iPhone 7ម៉ានបង iPhone 7អ្ហេយក iPhone 7ឲ្យគេមើលបាទ iPhone 7លក់ជូនតែ240ដុល្លារទេបង iPhone 7យក iPad Air មួយនោះបងនេះ iPad Air មួយបងRichman បងសូមលេខទូរស័ព្ទមួយបងបញ្ជាក់បងយកតម្លៃ220ឬក៏200បាទនេះគឺ7ឲ្យយកមួយចឹងឯងមិនដឹងអាមានច្រើនណាងាប់អញណានោះមានអត់ទូឲ្យកងបាទ iPad iPhone 7នេះខ្ញុំមានច្រើនបងប្អូនបាទមិនបាញ់ទេអាយមាន7នេះគឺ 32G មានច្រើនបាទមាន model នេះមាន 32G អាមេរិកតានាជូណាក្រេត A សបកស៊ីនថ្មកាន់អេក្រង់ល្អតែម្ដងបាទតម្លៃលក់ជូនបងមកថ្ងៃនេះត្រឹមតែបាទលក់ជូនត្រឹមតែថ្ងៃនេះលក់បាទ មិត្តភក្តិខ្ញុំចូលមើលអរគុណសុវណ្ណាខោបានចូលគាំទ្របាទមេពងឡាយអូនមកមុំជួបគ្នាម្ដងហើយយើងខានជួបគ្នាយូរហើយអូម៉ាក់គាត់ចូលមើលបាទនេះតម្លៃត្រឹមតែ240ដុល្លារទេបងបាទ240ដុល្លារខ្ញុំចង់បានតែខ្ញុំតែខ្ញុំទៅអត់មាន Wi-Fi អើយបងប្រើដុំចល័ត Wi-Fi មួយដុំចល័ត Wi-Fi តាមហ្នឹងតែមិនបាច់ទេបើក៏អត់មាន Wi-Fi កុំតិចបងបើសិនជាបងត្រូវការ Wi-Fi ចាំប្រាក់បាទអរគុណច្រើនសម្រាប់ថ្ងៃនេះ iPad 10.5 អត់មានទេ 7 32G 320 330 8+ 440 470បាទអរគុណច្រើនខ្ញុំគាំទ្រមាញ់បន្តិចបាទតម្លៃល្អមានគុណភាពអូបាទម៉ួយបងម៉ួយខ្ញុំនៅខេត្តកណ្ដាលបាទអរគុណច្រើនបងជួយទិញជួយគាំទ្រចាំជួយថែម power bank ឲ្យបងខ្ញុំទិញ LG សិចថ្ងៃមុនដូរយកស៊ីថែសូហ្វ្រីម2គ្រឿងបាទឲ្យថ្លៃប្រមាណចង់បានសូហ្វ្រីមអត់ល្អទេបងបាទសូហ្វ្រីមបញ្ហាថ្មខ្ញុំមិនចង់លក់ឲ្យទេបងទិញ LG សិចថ្ងៃមុនបាទចង់បានសូហ្វ្រីមប្រហែលណាអាចជួយមកមើលផ្ទាល់បងតែហើយការធានារយៈពេលមួយអាទិត្យមានបញ្ហាទទួលខុសត្រូវខ្លួនឯងបាទកុំឲ្យថាខាងបងអូនលក់របស់អន់របស់ល្អមិនល្អហើយបាទអរគុណពុកម៉ាក់សុខសប្បាយចាំជួបគ្នាអញចង់ជួបបាយដែរហ្នឹងបាទនិយាយរឿងការងារទេអត់មានពាក់ព័ន្ធទៅនឹងអ្វីទេបាទមិត្តភក្តិមានតែម្នាក់ហ្នឹងគាត់បើអត់ទៀតមិនដឹងយកលុយមកធ្វើអីទេបាទកប់លុយហ្នឹងទៅតាមខ្លួនបាទដេកជាមួយលុយល្មងទៅបាទអញ្ចឹងពេលខ្លះវាមានរំពាតផ្សេងៗនៅចង់និយាយក្នុងការ live ទេចាំតេចាំជួបគ្នា
បាទ iPad Air 2ហ្នឹង220 ដុល្លារវាលេខគាត់នៅផ្លូវ2004អរគុណច្រើនបងចាំខ្ញុំតាក់ទងទៅបងនៅផ្លូវ2004ខ្ញុំដាក់ឲ្យហ្វ្រីតែម្ដងបាទខ្ញុំដាក់ជូនខ្ញុំចាំគាត់ដាក់ជូនគាត់ហ្វ្រីតែម្ដងហ្នឹងហើយអេខ្ញុំចាំ iPad ឲ្យគាត់មួយហើយអាស្អាតកុំឲ្យកូនហ្នឹងបាទមានបងរំលោះអត់បងខ្ញុំមានបងរំលោះនៅបងជាមួយហាងនិងបងជាមួយនឹង Eon បាទ G7 មានបង G7 សម្រាប់ថ្ងៃនេះគឺមាន G7 លក់ជូនបងបាទ G7 នេះមានពណ៌ទឹកបិចពណ៌កាឈូកបាទទឹកបិចនិងកាឈូកបាទតម្លៃល្អថ្ងៃនេះមិនតិចស្មាតហ្វូនលក់ជូនបងតម្លៃពិសេសតែម្ដងបាទសូមមើល iPad S នេះអត់មានទេបងតម្លាញ់បាទមានតែ Air 2ទេបង Air 3អត់តន់អត់តន់មានទេបងសម្លាញ់ iPad 4 ណាប់ចុចអត់មានទេបងមាន iPad សម្លាញ់នឹងមួយហើយនឹង Air 2មិនតិចលក់តែណាគេចង់តិចទេបាទលក់អត់ធូរធូរថ្លៃបាទតម្លៃល្អនេះ G7 250បងឡានតបិតនេះទេអីនឹងហេតបិតវាទៀតខ្លាំងហ៎និយាយអត់លឺបាទ M8 Plus 250 260បងបិទលា iPhone X 256មានតែ256 X 256ហ្នឹងណាបាទ X 256 710បងអានេះ256នេះខ្ចីញ៉ាញ់ត្មងបាទ OV20 លេខ5បាទក៏ខមមិនជួយច្រើនដងហើយបាទ V20 លក់ជូនតាម105ដុល្លារទេបាទ V20 105អឺបងជួយ AC អត់មានទីមទេបងសម្លាញ់ iPad នេះក៏អត់មានដែរអរគុណច្រើនបងក៏ជួយអញ្ជើញជាវខ្ញុំបានដឹកឲ្យបងដល់ទីកន្លែងតែម្ដងបាទ F8 Plus 250 260បាទមានពណ៌តែ2ទេបងសម្លាញ់បើសិនជាបងចង់បាន208ក៏មានដែរ 128G RAM 6បងជួយរឲ្យបាទនេះគឺអឺបាទមានតែ2ពណ៌នេះទេអឺ F8 Plus 64G RAM 4ថ្ម3300 mAh កាមេរ៉ាខាងក្រោយបាទ2 megapixel កែមក្រយៅដៃនៅខាងក្រោយកាមេរ៉ាមុខ8 megapixel selfie និងប្រភេទអេក្រង់ Super AMOLED បាទប្រភេទអេក្រង់ Super AMOLED ជាពិសេសម៉ូដែលនេះ resolution 1440x2960បាទជាម៉ូដែលដែលលក់ដាច់ជាងគេបាទនៅហាងទៅបាទបាទ F8 Plus ស៊ីម1ស៊ីម2អើយអានោះវាវាបុកអុកនៅឯងឡាយផងប្រទេសទលៃមកវាចង់ងល់បាទសេច Plus មានបងតម្លៃ160ដុល្លារដឹកឲ្យបងមួយលុយច្បាស់អំពើមួយដែរតែតោះអឺ iPhone 7 Plus បាទ7 Plus លក់ជូនបងតម្លៃពិសេសតើបានផ្លាលក់ជូនបងអាតម្លៃល្អបងលក់ជូនបងអា 32G 320 330 X128 អត់មានទេនូន8ក្រុមហ៊ុនមានថ្មដោអត់មានបងថ្មដោនូន8មានបងអាថ្មមានណាបងអាលក់ជូនបងតាអាថ្មលក់ជូនបងតាប្រហែលនេះតា15 10ដុល្លារបងនូន8ថ្មម្ដោ XMX SIM 2អត់មានទេបងសម្លាញ់ X មានបងអា 64G មិនប្រាប់ហើយ630អឺ12256 710 XMX SIM 2អត់មានទេមានតែ SIM 1អឺ Amrit 930ហាងប្អូននៅសា City Mall អាងទឹក Olympic Start G7 មាញ់តម្លៃប៉ុន្មានបាទ G7 តម្លៃ250ដុល្លារ
ពីដែល50ដុល្លារនេះមានវាច្រើនពណ៌ស្វាយហើយនិងពណ៌ពណ៌ទឹកបិចហើយនិងពណ៌ទឹកសមុទ្របាទមានប៉ុណ្្នឹងទេអានេះគាត់កាន់នឹងដៃគឺ A+ អានោះថ្លៃ110អានេះឲ្យមកចាំងពលឺខ្លាំងហ្នឹងបាទប៉ុណ្្នឹងមកណាអូខេបាទបាទបាទនេះគឺ A+ ហ្នឹងG7 បាទ G7 តម្លៃល្អជូននឹងមានការធានាដល់តែមួយខែឯ11តម្លៃប៉ុន្មាន339បង HR អត់មានទេបងតម្លាញ់បាទនេះគឺ G7 មក700 250ដុល្លារអរគុណច្រើនខ្ញុំនឹងបង្ហាញជូន iPad ជូនខ្ញុំយក iPad 3បាទអញ្ចឹងខ្ញុំបង្ហាញជូន iPad ជូនបងបន្តិចបាទភ័យកណ្ដូចាំបន្តិចណាបង Note 8ចូល stop អី Note 9ខ្វះអីតោះអីក៏មានដែរបងនេះ Note 9 អាឡាយឲ្យ Note 9ឲ្យយកពីដើមទៀតណាបាទនេះគឺ iPad Air 2បាទ Air 2នេះគឺបាទគឺ 64G Wi-Fi អត់ប្រើ SIM ទេលើគាត់មើល Note 9បាទ model នេះគឺតម្លៃល្អសម្រាប់បងបាទ Note 9លក់ជូនបង470បងបាទ model នេះអត់ប្រើ SIM ទេតែធានាជូន Grade A តែម្ដងដូចថ្មីសម្រាប់បងក៏យកតែ iPad អញ្ចឹងបាទលក់ជូនបងតែ200ដុល្លារទេសម្រាប់បងកាំងបានឆ្នាំងសាក់ស៊ីនបាទឆ្នាំងសាក់ស៊ីនមិនគឺមានអញ្ចឹងបងបាទគឺមានដុំហើយនឹងខ្សែ original ជូនលក់ត្រឹមតែ220ដុល្លារទេថ្ងៃនេះខ្ញុំបានបាទលក់ជូនតម្លៃនេះគឺអស់ហើយបាទបងមានត្រង iPad Air 2អត់បងតម្លៃប៉ុន្មានត្រង iPad Air 2 54 5រៀលទេបងបាទ45ដុល្លារទេបាទអញ្ចឹង Air 2ខ្ញុំបង្ហាញជូនហើយបើបងគាត់ថា stock មិនងាយមែនមែនតិចទេបងមានច្រើនណាបាទមានច្រើនណាបងមានច្រើនណាអឺសម្រាប់ Plus 256ចេះ Black មានបងសម្រាប់ Plus 256លក់ជូនបងបាទតម្លៃ410ដុល្លារបាទ410ដុល្លារ P9 Plus P9 Plus Huawei ថៃមានទេ P9 Plus 145បង Huawei បាទ P9 Plus 145បងមកចត10ដុល្លារ135បាទ135ជូនបាទថ្ងៃនេះអរគុណច្រើនសម្រាប់បងប្អូនមកជួយគាំទ្រហេហើយយកនេះសាទីមកបាទសម្រាប់បងប្អូនជើងជាវអាចមកបាននៅក្នុងសាលទំនើបស៊ីនេម៉ូបាទ model ខ្ញុំចង់បង្ហាញជូនបងប្អូនតិចចំពោះបងប្អូនមើលបានលើទូនោះណាឡាយឡាយទៅមើលអឺសម្រាប់ថ្ងៃនេះខ្ញុំមានច្រើនមក X មានបង X ទៅទុកបាទ X នេះគឺ600បាទ630និង710 630 710នូន8មានបង នូន8ឲ្យលក់ជូនបងកន្លែងល្អបាទនូន8 310 330បងបាទនេះនូន8 310 330ធានាថានៅស្អាតក្រេត A តែម្ដងបាទស្ទើរមិនយកលុយទេបាទ F8 ផ្លើមានតម្លៃល្អជូនបាទ F8 ផ្លើ250 260បាទនេះគឺ F8 ផ្លើបង F8 ផ្លើនូន9ក៏មានដែរបងណា470ដុល្លារមានទាំងអាមេរិកមានទាំងកូរ៉េបាទតម្លៃនេះកប់សេរីហើយចំពោះ GC6 មកនិយាយស្មាតហ្វូនទើបតែចូល stock 200គ្រឿងទេនិងប្រភេទ iPad Air 2មានជាង100គ្រឿងបាទតម្លៃនេះគឺល្អពិសេសជូនសម្រាប់បងអញ្ជើញមកជាវនៅហាងខ្ញុំបាទចុងចុះបាទចុះទៀតហើយចុះទៀតហើយចុះទៀតហើយមកតម្លៃ
បាទនោះ8 3ឲ្យ10 2ឲ្យ3បើមិនលក់អត់លុយសងគេអញ្ចឹងត្រូវទៅលក់ឲ្យបង310 330ប្រម៉ូសិនបាទមករយៈនេះអត់ទាន់មានតម្រូវការទិញចូលទេមានតែលក់ចេញដោយសារមករយៈនេះមេស្ទះលុយមែនទេអញ្ចឹងបើសិនជាបងប្អូនដឹងហើយសូមជ្រាបផងបាទខ្ញុំយកមកលក់ហាងខ្ញុំបើសិនមករយៈនេះស្ទះលុយណាបាទភ្ញៀវទិញច្រើនក៏ត្រូវការយកលុយឲ្យមេច្រើនណាអញ្ចឹងសូមអភ័យទោសផងបាទ iPad មិញ210ដុល្លារ X full size អត់បង X នៅសល់តែ620និង710ឯងបងបាទសូមមើល Sex F+ បន្តិច Sex F+ 64G មាន220ដុល្លារនូន8ដុល្លារ9ថែមបានអូនបាទនូន8ដុល្លារ9បាទមែនតែនមកមិនដឹងថាដូរមិនអីឥឡូវវាពិបាកជេ Sex អត់ទាន់មានទេmini 11 mini 1 មែនបង mini 1មានអាហ្នឹងគេលក់95បាទ mini 1បើ mini 2 125 mini 3ប្រហែលជា165ទៅ175ហើយ x មានអូ x បើបងអាចរកមានតាម505ទៅ508បងជួយរកឲ្យបាន x នៅតម្លៃល្អណាស់ F8 240ដុល្លារបាទអញ្ចឹងខ្ញុំបញ្ជាក់ជូនបន្តិចសម្រាប់បងប្អូនបាទបានមើលទស្សនាការ live នេះខ្ញុំបាននឹងជាយាមមករកវីដេអូនឹងផលិតផលល្អនឹងជាយាមធ្វើវីដេអូល្អល្អបង្ហាញជូនបងប្អូនបាទជាពិសេសគឺមានតម្លៃក្នុងការ live នេះតែម្ដងបាទ No 9ចុះទៀតអត់បងបងជើងដល់កន្លែងចុះជូនបងសម្លាញ់បាទបងអាចជើញមកដល់កន្លែងខ្ញុំបាននឹងមានតម្លៃ special ជូនបាទនឹងមានការថែមជូនមួយ set តែម្ដងសម្រាប់បងប្អូនបាទជួយគាំទ្រនិងជួយ share បាទសម្រាប់មួយទៀតខ្ញុំចង់និយាយរឿងបាទផលិតផលកូរ៉េដូចជាត្រកោ A3 A5 A7 2016បាទហាងខ្ញុំបាទមានតម្លៃ special ជូនសម្រាប់បងប្អូនយកទៅលក់បន្តបាទមាន Grand Mix Grand 1 Grand 2និងប្រភេទ 3J បាទ J3 J5 J7 2016និងប្រភេទ J5 J7 2015និង J5 J7 2016នឹង J3 J5 J7 2017មានតម្លៃល្អជូនតែម្ដងជាពិសេសគឺផលិតផល LG កូរ៉េបាទមានដូចជាបាទ Q7 Q6 Q បន្ទោ G7 G6 G5 G4 G2 G3 បាទមានទាំងអស់និងមានប្រភេទត្រកោ V បាទ V40 V30 V20 V10 និងប្រភេទ model មួយទៀតគឺត្រកោ Q បាទមាន Q9 Q8 Q7 Q6 បាទនឹង model ផ្សេងៗទៀតសម្រាប់បងប្អូនបាទអាចចេញមកមើលបានសម្រាប់ G6 លក់ថ្ងៃនេះតែ110 120ដុល្លារទេបាទមានបងលំនួជាមួយហាងបងបាទសម្រាប់បងរយៈពេល3ខែនឹងបាទបង50%មុនត្រូវការតានានបាននឹងការគ្រីម៉ូតូឬក៏អាចលិខិតបញ្ជាក់ប្រាក់ខែដើម្បីសិនជាបងធ្វើការបាទអាចចេញមកមើលហាងខ្ញុំបានផ្ទាល់បានខ្ញុំបាននឹងមានតម្លៃល្អជូនបាទជាពិសេសគឺត្រកោ A8 2016 A5 2017បាទនឹងស៊េរីផ្សេងៗទៀតឲ្យតែជាផលិតផលកូរ៉េខ្ញុំបាននឹងមានតម្លៃល្អជូនតែម្ដងអរគុណបងប្អូនដែលជួយតែគាំទ្រនិងជួយជាវនៅហាងខ្ញុំបាទបាទថ្ងៃនេះបានគូសំដែរបាទយើងខែដែរមើលមិនសមវិញយើងចុះទៅវិញទៅណាបាន plus 256លក់ឲ្យ400ដុល្លារបងចុះឲ្យ10ដុល្លារបាទអញ្ចឹងដោយសារ promotion នេះមានតែប៉ុណ្្នឹងអញ្ចឹងខ្ញុំបានមិនទេ smartphone
សូមអរគុណសូមជម្រាបលាសម្រាប់បងប្អូនជួយជឿទូរស័ព្ទកុំភ្លេចចូល share និង like វីដេអូនេះទាំងអស់គ្នាខ្ញុំបាននឹងមានកាដូថែមជូនបាទ Power Bank ជូនមួយនិងអរគុណអតិថិជនជួយជឿបាទនៅហាងខ្ញុំបាទច្រើនមែនទែននិងកុំភ្លេចបាទតាមដានវីដេអូនេះទាំងអស់គ្នាដើម្បីទទួលបានព័ត៌មាននិងការបាទ subscribe និងចុច like channel Magnetic Smartphone ទាំងអស់គ្នាផងបាទខ្ញុំបាទ Magnetic សូមអរគុណសូមជម្រាបលាបាទ